្រទេសថៃកាត់ទោសកូនប្រុសតារាសម្ដែងរ៉ូដូលហ្វូសាន់ចូរបស់ប្រទេសអេស្ប៉ាញដាក់ពន្ធនាគារអស់មួយជីវិតពីបទឃាតកម្មដ៏ឃោរឃៅមួយតុលាការមួយនៅក្នុងប្រទេសថៃកាលពីថ្ងៃប្រហ័សទី29ខែសីហាឆ្នាំ2024បានកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតលើកូនប្រុសតារាសម្ដែងអេស្ប៉ាញរ៉ូដូហ្វូសាន់ចូដែលមានឈ្មោះថាដានីយ៉ែលសាន់ចូពីបទឃាតកម្មដ៏សាហាវដោយបានកាត់សាកសពបុរសជនជាតិកូឡុំប៊ីម្នាក់ជាកំណាត់កំណាត់កាលពីឆ្នាំមុននៅលើកោះទេសចរដ៏ពេញនិយមផាន់ងារបស់ប្រទេសថៃដានីយ៉ែលសាន់ចូគឺជាកូនប្រុសរបស់តារាសម្ដែងភាពយន្តអេស្ប៉ាញរ៉ូដូហ្វូសាន់ចូដែលបានសម្ដែងនៅក្នុងរឿងអែលmini stereo del tampo ជាមួយតារាសម្ដែងស្រី Silvia Bronjalo តារាកាបាននិយាយថាអង្គរដ្ឋជនរូបនេះបានសារភាពកំហុសក្នុងការលាក់បាំងសាកសពរបស់ជនរងគ្រោះប៉ុន្តែបានបដិសេធពីបទធ្វើឃាតកិត្តទុកជាមុនវិញមួយដំណើរការនៃដំណើរការក្តីនេះសាន់ចូនៅតែរក្សាចម្លើយសារភាពថាឃាតកម្មខាងលើ Edwin Arita Ortega ដែលជាគ្រូពេទ្យវះកាត់កែសម្ផស្សជនជាតិកូឡុំប៊ីរូបនេះកាលពីខែសីហាឆ្នាំ2023នោះគឺជាទង្វើនៃការការពារខ្លួនជនរូបនេះត្រូវបានតុលាការបញ្ជាឲ្យសងសំណងដល់គ្រួសារជនរងគ្រោះជាទឹកប្រាក់ចំនួន 4.42 លានបាតដែលស្មើនឹង 130,230 ដុល្លារសហរដ្ឋអាមេរិកពីខ្ញុំបាទលុនឯក TV5 Online News